សួស្តីអ្នកទាំងអស់គ្នាបន្ទាប់ពីបានសិក្សាប្រហែលមេរៀនចុងក្រោយមកគេដាក់ឲ្យអ្នកគ្នា auto evaluation មានន័យថាវាតម្លៃនៅអ្វីដែលយើងបានរៀនអញ្ចឹងដោយលើកមុនយើងខ្ញុំបានធ្វើលំហាត់នឹងហើយដាក់នៅលើ page ណាសូមចូលទៅកាន់ page ដើម្បីមើលចម្លើយណាថាអ្នកគ្នាធ្វើត្រូវខុសអញ្ចឹងទំព័រទី82ខ្ញុំនឹងបញ្យល់មេរៀនបន្តិចខ្ញុំនឹងអានមេរៀនអ្នកគ្នាស្ដាប់តិចគឺចុងមេរៀនទី12ណាអ្នកគ្នាចុងមេរៀនទី12ហើយអញ្ចឹងយើងចាប់ផ្ដើមទៅ qui travaille où អ្នកណាធ្វើការនៅកន្លែងណាណាលេខ1គេដាក់ធ្វើលើ serveur មានថាអ្នករត់តុកយ៉ាងអាចអ្នកបម្រើរត់តុកណានៅតាមហាងទី A le commissariat កន្លែងប៉ូលីសណាប៉ូលីសអូខេទី2ដាក់ថាលើ facteur អ្នកធ្វើការរោងចក្រ B le restaurant កន្លែងភោជនីយដ្ឋាន3ទី3ធរណា le mécanicien អ្នកខាងជួសជុលម៉ាស៊ីនដំឡើងម៉ាស៊ីនអីហ្នឹងណាគ្រឿងក្រៅម៉ាស៊ីនហ្នឹងធ្វើការនៅកន្លែងណា le poste ណា le poste ហ្នឹងកន្លែងប៉ុស្តិ៍ប៉ូលីសហើយអូខេ le policier le policier ប៉ុស្តិ៍កន្លែងនេះមិនមែនជាដូចជាមិនមែនប៉ុស្តិ៍ប៉ូលីសណាលើប៉ុស្តិ៍កន្លែងនេះណា la poste នេះប្រហែលជាកន្លែងរថសបុតណារថសបុតឡើងអីចឹងអញ្ចឹងចុងក្រោយគេដាក់ថាលើ garage អញ្ចឹងគេឲ្យអ្នកនរគូបគើងណាតើអ្នកណាធ្វើការនៅកន្លែងណាអូខេគូបគើងមកខ្ញុំកែឲ្យអ្នកនរគ្នាអញ្ចឹងទំព័រទី83រហូតដល់ទំព័រទី85 86 87រហូតដល់88បានយើងចូលមេរៀនថ្មីណាអញ្ចឹងទាំងអស់នេះសិតតែ auto evaluation សិតតែ evaluate សិតតែគេឲ្យយើងវាតម្លៃដល់ខ្លួនឯងនឹងបានចេះអីអញ្ចឹងរាល់សន្លឹកប្រមាណទំព័រនេះខ្ញុំនឹងកែខ្ញុំដាក់ចូលទៅក្នុង Facebook page របស់យើងអញ្ចឹងកុំទៅសូមមេត្តាកុំភ្លេចទៅព្យួរចម្លើយនៅលើ Facebook page របស់យើងណាអញ្ចឹងខ្ញុំអស់ហើយអាយដេម៉ា